បងមិនសង្ហាមែនទេបានស្រស់មាសមេបោះបងបងចោលអូនធីមមួយសម្បត្តិខ្ញុំស្វែងរកសម្លេងនេះជាង400ឆ្នាំមកអូរស់ណាស់ព្រោះរស់ណាស់សម្រាប់ខ្ញុំវិញខ្ញុំយល់ថាប្អូនប្រុសស្គ្រាន់តែសម្ដែងគឺជ្រាបអត់ព្រោះបាទមិនព្រោះទេអូមើលគេគេបាទខ្ញុំឆ្លងកាត់ពីបទពិសោធន៍មកហើយអឺមកដល់វានេះខ្ញុំអត់មានចំណឿចិត្តលើគាត់ដូចអូនពុកពីដែរណាពីរោះអត់ពីរោះបងស្ដាប់សលេងហ្នឹងឯងដូចជាអត់សូវគេថាដូចមិនមែនចេញពីមាត់ដូចឃើញខុសមាត់គេធ្វើណាបងគេធ្វើណាគេធ្វើបាទគេធ្វើអញ្ចឹងកំហុសរបស់គាត់ឯងគាត់ធ្វើឲ្យខ្ញុំច្រឡំអត់ចាំឲ្យគេមកគាត់ចောက်ដៃខ្ញុំទោះនិយាយឡាស្ងួតកំហុសរបស់គាត់មែនតាអូខេអូនឈ្មោះពុទ្ធាមែនអីឬក៏ឈ្មោះផ្សេងឈ្មោះពុទ្ធាបងពុទ្ធាធឿនពុទ្ធាឲ្យធ្វើអីអូនអាជីពអឺសពថ្ងៃជានិស្សិតឆ្នាំទី2ខាងរដ្ឋបាលដីធ្លីបាទគាត់ចឹងសម្រាប់ថាអ្នកជំនាញលក្ខសម្លេងពាក់ស្រាក5ឈ្មោះពុទ្ធាគឺមានសម្លេងពីរោះអរគុណណាបងណាបាទសុំជឿថាអរគុណច្រើនសុខសប្បាយអូនI can see your boy Cambodia